មជ្ឈមណ្ឌលសិក្សាទំនើបកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងវិស័យអប់រំដែលមានកម្មវិធីសិក្សាចម្រុះទាំងថ្នាក់ភាសា Robotics និងកុំព្យូទ័រកម្មវិធីសិក្សារបស់មជ្ឈមណ្ឌលសិក្សាទំនើបនេះគឺសិក្សាពេញមួយថ្ងៃទាំងពេលព្រឹកនិងពេលរសៀលលោកសោធីនាយកសាលាបឋមសិក្សាចតុមុខបានឲ្យដឹងនៅថ្ងៃទី23ខែសីហាឆ្នាំ2024នេះថាមជ្ឈមណ្ឌលសិក្សាទំនើបនៅក្នុងសាលាបឋមសិក្សាចតុមុខបច្ចុប្បន្នមានសិស្សជាង600នាក់លោកថាមជ្ឈមណ្ឌលសិក្សាទំនើបនេះមានលក្ខណៈពិសេសជាងសាលាបឋមសិក្សាធម្មតាដែលសិស្សមានឱកាសរៀនសូត្រច្រើនដែលក្នុងនោះរួមមានថ្នាក់ភាសាអង់គ្លេសថ្នាក់ភាសាចិនថ្នាក់កុំព្យូទ័រនិងថ្នាក់រ៉ូបូទិកជាទូទៅលទ្ធផលដែលយើងទទួលបានគឺមានការល្អប្រសើរជាងសិស្សសាលារដ្ឋដោយសារតែយើងសាលារដ្ឋយើងខ្វះធនធានផ្នែកគ្រូភាសាក៏ដូចជាគ្រូផ្នែករ៉ូបូតអញ្ចឹងតើយើងសហការជាមួយក្រុមហ៊ុនក្នុងការនាំយកបច្ចេកវិទ្យាថ្មីៗពីខាងក្រៅមកប្រដៅបដាសិស្សរបស់យើងអញ្ចឹងសិស្សដែលមកសិក្សានៅទីនេះយើងសិក្សាពីព្រឹកទល់ល្ងាចវាស្មើនឹងសាលាឯកជនដែលមានលំដាប់ស្តង់ដារបាទអញ្ចឹងសិស្សគាត់ចេះទាំងភាសាអង់គ្លេសចេះទាំងភាសាចិនចេះទាំងរ៉ូបូតចេះទាំងកុំព្យូទ័រវាលើសសាលារដ្ឋដោយសារយើងសាលារដ្ឋយើងផ្នែកភាសាអង់គ្លេសយើងមួយសប្តាហ៍យើងរៀនបានតែ1ម៉ោងទេ1ម៉ោងនោះសម្រាប់សិស្សទី5ទី4 5 6ទៀតតែដល់ឡែកនៅទីនេះបើនិយាយភាសាអង់គ្លេសគឺយើងរៀនមួយថ្ងៃ1ម៉ោងរាល់ថ្ងៃបាទចិនក៏ដូចគ្នាហើយនឹងរ៉ូបូតក៏ដូចគ្នាក៏ដោយសារតែយើងមជ្ឈមណ្ឌលទំនើបយើងមានធនធានច្រើនក្នុងការជួយបណ្ដុះបណ្ដាលសិស្សានុសិស្សយើងបន្ថែមឥឡូវយើងមានអតិថិជនឪពុកម្ដាយគឺមានការគាំទ្រយ៉ាងច្រើនបាទទុកចិត្តមកខាងមជ្ឈមណ្ឌលទំនើបក៏ដូចជាសាលាសាធារណៈរបស់យើងដែលរួមគ្នាជាមួយក្រុមហ៊ុនក្នុងការជួយអភិវឌ្ឍសមត្ថភាពកូនគាត់បើគាត់យកទៅដាក់នៅសាលាឯកជនដតីតម្លៃហ្នឹងគឺគាត់មិនបានប្រតិឋានទីធ្លាស្អាតដូចនៅជាមួយសាលារដ្ឋទេអញ្ចឹងគាត់យកមកដាក់នៅទីនេះគាត់បានទាំងបរិស្ថានគាត់បានទាំងចំណេះដឹងហើយអត់ខុសពីសាលាឯកជនប្រមាណនេះគឺថាគុណភាពគឺអាចប្រកួតប្រជែងជាមួយនឹងសាលាឯកជនលំដាប់ស្តង់ដារយើងអនុវត្តកម្មវិធីនេះរយៈពេល4ឆ្នាំមកហើយបាទ4ឆ្នាំបាទវិវត្តបានច្រើនតាំងពីដំបូងយើងទទួលបានតែ200អ្នកជាងទេឥឡូវយើងវិវត្តរហូតដល់600ហើយឥឡូវហ្នឹងគឺពេលដែលទទួលដំណឹងថាយើងខែ10ចាប់ដើមទទួលសិស្សនោះគឺឪពុកម្ដាយគាត់ចាប់ដើមមកដាក់ពាក្យមុនសកម្មភាពរបស់នេះជាសកម្មភាពមួយដែលខ្ញុំព្យាយាមរយូរហើយតែដោយសារយើងរត់យើងអត់មានថវិកាអញ្ចឹងយើងមានតែនាំក្រុមហ៊ុនដើម្បីសហការគ្នានៅបរទេសកូនសិស្សរបស់គេអាចប្រឡងរ៉ូបូតអាចប្រឡងជាវាគ្មិនជាភាសាអង់គ្លេសជាភាសាចិនអញ្ចឹងយើងមានមហិច្ឆតាចង់បានអាហ្នឹងតែយើងអត់មានធនធានអញ្ចឹងយើងមានតែចាប់ដៃគូមកអភិវឌ្ឍកូនសិស្សរបស់យើងអញ្ចឹងកូនសិស្សរបស់យើងនៅទីនេះគាត់មានសមត្ថភាពទាំងចិនទាំងអង់គ្លេសទាំងកុំព្យូទ័រគឺអត់មានចាញ់ប្រទេសខាងក្រៅទេបាទបើតាមការឲ្យដឹងពីនាយកសាលាបឋមសិក្សាចតុមុខនេះដដែលសិស្សានុសិស្សដែលអាចចូលរៀននៅក្នុងមជ្ឈមណ្ឌលសិក្សាទំនើបនេះក៏ទាមទារឲ្យមានគ្រឹះខ្លះពីភាសាអង់គ្លេសផងដែរគណៈកម្មវិធីសិក្សាមួយចំនួនគឺសិក្សាជាភាសាអង់គ្លេសជាក់ស្ដែងដូចជាមុខវិជ្ជារ៉ូបូទិកជាដើមសូមរំលឹកដែរថាការសិក្សានៅមជ្ឈមណ្ឌលសិក្សាទំនើបគឺជាការសិក្សាបង់ថ្លៃពុំមែនជាការសិក្សាដោយមិនគិតថ្លៃដោយសាលារដ្ឋនោះទេ
ហើយបច្ចុប្បន្នមជ្ឈមណ្ឌលសិក្សាទំនើបនេះមានទីតាំងចំនួន7ក្នុងនោះមាននៅរាជធានីភ្នំពេញចំនួន6ទីតាំងនិងខេត្តកំពង់ឆ្នាំងចំនួន1នៅរាជធានីភ្នំពេញមជ្ឈមណ្ឌលសិក្សាទំនើបនេះមាននៅក្នុងសាលាបឋមសិក្សាចតុមុខសាលាបឋមសិក្សាព្រះនរោត្តមសាលាបឋមសិក្សាកូឡាប1សាលាបឋមសិក្សាទួលគោកសាលាបឋមសិក្សាបឹងសាឡាងនិងសាលាបឋមសិក្សាបាក់ទូកចំណែកនៅខេត្តកំពង់ឆ្នាំងមជ្ឈមណ្ឌលសិក្សាទំនើបនេះមាននៅក្នុងសាលាបឋមសិក្សាគំរូក្រុងពីនេះខ្ញុំអ៊ីសាហាសនា PNN ភ្នំពេញ